សូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតថ្ងៃនេះខ្ញុំមកបង្ហាញអំពី brand DB Technology នេះគឺមានផលិតផលជាច្រើននៅក្នុងការប្រើប្រាស់មានជាប្រភេទធុងមានជាប្រភេទបង្គោលតែថ្ងៃនេះគឺប្រភេទបង្គោលសាយតូចគឺបានចូលមកស្តុកថ្មីអញ្ចឹងខ្ញុំក៏លើកបង្ហាញជូនបងៗតែម្ដងចាប្រភេទបង្គោលនេះគឺរាងរបស់វាតូចមែនតើចាអញ្ចឹងបងៗដែលគាត់ចង់បានសម្លេងអេក្រួយដែលរលុងរលោចចាច្បាស់ចា clear ម៉ត់ហ្នឹងគឺប្រើប្រភេទធុងនេះបានចាហើយបើសិនជាយកទៅដាក់ក្នុងបន្ទប់គេងឬក៏បន្ទប់ទទួលភ្ញៀវគឺវាអត់ស៊ី space ខ្លាំងទេហើយខ្ញុំមកថ្ងៃនេះក៏ខ្ញុំមាន promotion ពិសេសសម្រាប់new arrival របស់វាមកថ្មីគឺយើងមានពំនាំនៅ promotion ពិសេសរាល់បងបងទិញមួយគឺបងបងទទួលបាន microphone PFP ដែលមានតម្លៃ110ដុល្លារមួយគ្រឿងភ្លាមភ្លាមតែម្ដងចាអញ្ចឹងប្រភេទនេះគឺបងបងយកទៅច្រៀងខារ៉ាអូខេគឺងាយស្រួលដោយសារប្រភេទ microphone យើងគឺមាន echo ស្រាប់គ្រាន់តែដោតចូលក្នុងធុងនេះគឺប្រើបានចាអញ្ចឹងធុងបាសនេះគឺជាប្រភេទធុងបាសដែលប្រើភ្លើងដែលមាន Bluetooth អាចសេរីស្រួយសេរីធ្ងន់សេរីអីទៅតាមចិត្តយើងបានហើយសម្រាប់ការច្រៀងក៏យើងអាចសេរីបានដែរចាបើនិយាយពី ampli វាប្រើប្រភេទ digital ហើយ option នៃការប្រើប្រាស់ក៏ប្រើប្រភេទ digital ដូចគ្នាដែរហើយសម្រាប់ model DB CS 503នេះគឺកម្លាំងវ៉ាត់វាគឺ1000វ៉ាត់ចាកម្លាំងវ៉ាត់ ampli ដោយសារតែ ampli វាប្រើប្រភេទ class D វាអត់ត្រូវការចាយវ៉ាត់ធំពេកទេដោយសារ ampli វាធន់នឹងកម្ដៅឲ្យមានការធ្លាក់សំឡេងចារីឯកម្លាំងនៃការរត់ល្បឿនរបស់វាគឺវារត់ដល់121 dB ឯណោះចា121ប្រភេទបង្គោលហើយបើនិយាយពីបង្គោលមួយមួយនេះអាចដោះចេញបំបែកគ្នាបានតិចតិចខ្ញុំដោះជូនបងបងមើលចាអញ្ចឹងក្នុងមួយកង់នេះគឺមានទំហំអេក្រួយរបស់វាមាន4គ្រាប់អញ្ចឹងពីរកង់គឺមានចំនួន8គ្រាប់ចាអញ្ចឹងក្នុងមួយគ្រាប់គឺមានទំហំ3អ៊ីងចាបងឃើញហើយគឺទំហំ3អ៊ីងគឺការជះអេក្រួយគឺច្បាស់រីឯ subwoofer របស់វានេះគឺមានទំហំ3ទឹកចា design អំពីធុងឈើចំពោះ subwoofer ឯធុង high design អំពីធុងជ័រហើយប្រភេទពួកនេះអាចបំបែកគ្នាជាពីរបងបងចង់បានសំឡេងបែបstereo ក៏បានបងបងចង់បានសំឡេងបែប mono ក៏បានដែរងាយស្រួលក្នុងការប្រើប្រាស់ហើយតម្លៃរបស់វាគឺមួយគ្រាប់នេះគឺ1199ដុល្លារមានការ free microphone តម្លៃ110ដុល្លារជូនបងបងភ្លាមភ្លាមតែម្ដងចាងាយស្រួលក្នុងការប្រើប្រាស់ហើយគុណភាពសំឡេងគឺច្បាស់ចឹងបងបងដែលគាត់ត្រូវការប្រភេទធុងបាសដែលមានទំហំអេក្រួយតូចតូចងាយស្រួលក្នុងការចលនាហើយងាយស្រួលក្នុងការបំពាក់នៅលើអញ្ជាំងឬក៏ដាក់ជើង stand អីគឺអាចជ្រើសរើស model នេះបានហើយសម្រាប់ brand នេះគឺខ្ញុំធានាជូនថាគុណភាពអេក្រួយគឺច្បាស់បងបងដែលគាត់ចូលចិត្តស្ដាប់បទសង់ទេម៉ងបទ classic បទ romantic បទបរទេសអីគឺប្រើវាត្រូវចាអញ្ចឹងអញ្ចាក់ម្ដងទៀត promotion យើងនៅតែបន្តរាល់បងបងទិញវាមួយគ្រឿងគឺបងបងទទួលបាន microphone មួយឈុតតែម្ដងដែលមានតម្លៃ110ដុល្លារហើយមានការធានាចេញពីក្រុមហ៊ុនមួយឆ្នាំពេញទៅលើបច្ចេកទេសម៉ាស៊ីនចាកម្លាំងវ៉ាត់1000វ៉ាត់កម្លាំង SPL រត់121 dB អេក្រួយចំនួន8គ្រាប់មួយគ្រាប់3អ៊ីងកន្លះ subwoofer មានទំហំ3ទឹកចាហើយបើ channel input របស់វាគឺមានចំនួន3 channel ក្នុងការប្រើប្រាស់ចាមានសម្រាប់ input 1 input 2 input 3ហើយវាមានរុនអាវសម្រាប់ link ទៅ subwoofer ផ្សេងឬក៏យើងថែមនៅ model ផ្សេងបានហើយ ampli វាមានបំពាក់នៅដុំត្រជាក់អត់បង្កមានការក្តៅលេងយូរក្តៅទេចាហើយ option digital វាអាចសេរីបានគ្រប់ option ទាំងអស់ចង់ select បែបម៉េចក៏បានចាទំនើបចាចេញសេរីក្រោយគេប៉ុន្តែគុណភាព best ជាងគេហើយ quality សំឡេងគឺល្អហើយតម្លៃមកក្រោយក៏ល្អជាងនឹងដែរគឺតែ1199ដុល្លារមានការ free microphone តម្លៃ110ភ្លាមៗតែម្ដងចាអញ្ចឹងខ្ញុំសូមបង្ហាញនៃការដកវាឲ្យបងបងមើលចាការ link ពីរចូលគ្នាអានេះគឺខ្ញុំដាក់សំឡេងបែប mono ជូនបងមាន mono មានន័យថាយើងដាក់កង់ទី1កង់ទី2បញ្ចូលគ្នាតែបើសិនជាបងចង់បានសំឡេង stereo សងខាងគឺយើងអាចដោះវាចាយើងដោះវាចឹងមកបន្ទាប់មកមកចំហៀងនេះគឺយើងប្រើជើង stand ជើង stand មកចំហៀងទៀតសងខាងចាគឺសំឡេងបែប stereo បងឃើញអេក្រួយរបស់វាហើយឈីបជើងវានេះគឺវាមានខ្សែ signal សំឡេងសម្រាប់បំពាក់នៅពេលដែលយើងប្រើប្រាស់ stereo ហើយជើងរបស់វាគឺ chip របស់វានៅពេលដែលយើងបំពាក់ចូលគ្នាហើយនៅពេលបងបងចង់ប្រើតែវាមានន័យថាជើង stand នេះគឺយើងញុកជើងបានចាចឹងបងមើលរាងវាបើមុខខ្ញុំខ្ញុំចង់ធំជាង speaker នេះទៀតចាចឹងប្រភេទនេះបងចង់ដាក់ជា mono ក៏បានចាហើយបងបងចង់ដាក់ជា stereo អញ្ចេះបានដូចគ្នាចាចឹងទាំងគុណភាព aigu ទាំងការប្រើប្រាស់គឺងាយស្រួលហើយវាតូចច្រឡឹងក្នុងការប្រើអត់មានការពិបាកក្នុងការប្រើទេហើយវាមាន Bluetooth មានអីទៀតចាចុះ OK បងបងចឹងខ្ញុំនឹងដាក់បំបីជូនបងបងថាបងបងចង់បានសំឡេងបែប mono ក៏បានបងបងបំបីជា stereo ក៏បានហើយជើងនេះបងអាចដាក់សងខាងទៅបងបាច់ចាប់ដាក់មើលលើសាប់បាននេះខ្ញុំច្រើនជា simple ឲ្យបងបងមើលចាហើយប្រភេទមួយនេះវាប្រើខ្សែសម្រាប់ពីចូល subwoofer របស់វាមក subwoofer វាមានអាភ្លេងស្រាប់ជាមួយនេះតែសំឡេងបែប stereo ជូនបងចឹងសំឡេងបែប stereo គឺវារត់ឆ្វេងរត់ស្ដាំជូនបងបងតាមដងចានេះគឺយើងរត់ទៅសំឡេង stereo បងមិនស្រឡាញ់លើបងតែមួយសូមទ្រាំតាមកម្មទុំយូរខែឆ្នាំក៏អូនចាំថ្លៃពីបងសន្យារៀបរាប់សេចក្តីថាទុំឲ្យខ្វល់តែអូនមិនជឿចិត្តបងយ៉ាងណាយប់ថ្ងៃនេះ ដៃបែបមិនក៏បានបងចង់ដាក់ style ដែលខ្ញុំបង្ហាញនេះក៏បានដាក់តែបកគោលមួយក៏បានចាប្រភេទពួកនេះគឺងាយស្រួលក្នុងការចល័តមានន័យថាវាតូចល្មមហើយបើបងបងយកតែតែបំពាក់នៅក្នុងបន្ទប់គេងវិញក៏ទូចដែរចាហើយសំឡេងអីគួយរបស់វាច្បាស់បងបងមើលតែខ្ញុំចាក់បទចម្រៀងទៅគឺសំឡេងច្បាស់ល្អមែនតើអត់ចាក់តិចយើងទេទោះបីជាយើងនៅចិត្តវាក៏ដោយចាអញ្ចឹងប្រភេទនេះគឺមានតម្លៃ1199ដុល្លារមានការ free នៅ microphone តម្លៃ110ដុល្លារជូនបងបងមួយបងទិញធុងបាសបងមិនបាច់ចំណាយលុយទិញ microphone ទេចាអញ្ចឹងបងបងដែលគាត់ត្រូវការខារ៉ាអូខេលក្ខណៈគ្រួសារមិនលឺពេកចាហើយតែសំឡេងអុកណែនល្អហើយគុណភាពអេកូច្បាស់គឺអាចមកមើល brand របស់ DB បានតែរបស់វាគឺ ES 503គឺតម្លៃវាគឺ1199ដុល្លារចាអញ្ចឹងបងប្អូនដែលគាត់ត្រូវការមានការធានាចេញពីក្រុមហ៊ុនរយៈពេល1ឆ្នាំអញ្ចឹងបងប្អូនដែលគាត់ចង់មកទិញលុយសុទ្ធក៏បានបងប្អូនចង់ទទួលសេវាកម្មរំលោះក៏បានដែរចំពោះសេវាកម្មរំលោះយើងអាច chat ចូលទៅក្នុង page បានចាព័ត៌មានលម្អិតបងបងអាចសួរទៅក្នុងសហការីបានគាត់នឹងតារាងនៃការបង់លុយឬក៏តារាងនៃការស្នើសុំឯកសារបានចាអញ្ចឹងជួបគ្នាក្នុង model ក្រោយទៀតបងបងដែលគាត់ត្រូវការ brand របស់ DB គឺយើងមានគ្រប់ size មានជាងប្រភេទធុងប្រភេទបកគោលចាគឺមានគ្រប់ទំហំជួយបងបងតែម្ដងចាអញ្ចឹងជួបគ្នាក្នុងការ live ក្រោយទៀតអរគុណសូមជម្រាបលា សន្